បាទជំរាបសួរបងប្អូនអតិថិជនអានេះគឺជាប្រភេទតកាប់កាត់ថែបអានេះអឺតកាប់ខ្ញុំយកមក review លើកមុនណាតែប្រភេទចេញមកក្រោយនេះវាមានលក្ខណៈពិសេសវាមួយទៀតហើយវាគ្រាន់ថាដូរត្រង់ដងហើយមានកន្លែងកាត់អឺប្រឡុងនេះអានេះគេទុកកាត់ប្រឡុងណាកាត់ផុយមែនតើហ្មងហើយយើងមើលទៅដូចជាមិនខុសគ្នាទេវារៀងវានៅដដែលអីដដែលក៏ដូរតដងហើយនឹងអាកន្លែងកាត់ប្រឡុងនឹងតែប៉ុណ្្នឹងឯងហើយតម្លៃនៅដដែលគុណភាពគឺល្អដដែលហើយជាមួយខ្ញុំកាត់សារឲ្យបងប្អូនមើលនេះអត់មានប្រឡុងអញ្ចឹងយើងយកដៃគូមកជំនួសវិញនេះខ្ញុំដាក់នៅប្រឡោះនេះហ្មងនេះដាក់ដាក់នៅនេះវិញចាំមើលខ្ញុំកាន់តដៃមួយខាងហត់មុតមែនតើនិយាយទៅមុតហើយអាមុខនេះក៏មុតដែរវានិយាយចំទៅដាច់តែមួយទេគាត់ថាវីដេអូម៉ូតអញ្ចឹងណាអញ្ចឹងគុណភាពវាគឺមុតដតដែរនេះដៃម្ខាងមិនឆ្លងកាន់ដៃពីរហាច់របស់ហ្នឹងល្អដាច់ស្តុកម្សាយឥឡូវចូលមកវិញយើងចូលមកជាមួយនឹងរូបរាងថ្មីគុណភាពដែរតម្លៃគឺបច្ចៈអត់លក់ឡើងថ្លៃទេគឺតម្លៃដដែលតែជើងក្រោយជើងក្រោយខ្ញុំអត់ហ៊ានធានាតម្លៃដែរដោយសារតែឥឡូវហ្នឹងបងប្អូននឹងស្រាប់ហើយគឺបញ្ហាការដឹកជញ្ជូនដោយសារតែឡើងនៅថ្លៃប្រេងសាំងអញ្ចឹងអានេះយើងយកមកតម្លៃវាអត់តន់ឡើងគឺយើងលក់តម្លៃដដែលហើយបើបងប្អូនចង់បានកុំភ្លេចតាក់ទងមកកាន់សម្ភារៈជាងហើយនៅមុខខ្ញុំនេះតបផ្សារឡើងឆេះម៉ាស៊ីនមួយបាត់ហើយឡើងឆេះម៉ាស៊ីនតបផ្សារភ្ញៀវមួយបាត់ហើយឥឡូវបងជួសជុលអញ្ចឹងបានមួយរយៈឥឡូវខ្ញុំយើង delay មួយបងប្អូនតិចអឺហើយអាកាមេរ៉ាពងថតហ្នឹងអាទូរស័ព្ទនេះតបផងអានោះតបផងតអត់ចង់តន់ទៀតហើយអរគុណមែនតើអរគុណបងប្អូនដែលបានជួយគាំទ្រសម្ភារៈជាងមកដល់ពេលនេះសូមអរគុណហើយបើបងប្អូនចង់បានបញ្ជាក់ម្ដងទៀតកុំភ្លេចតាក់ទងមកកាន់សម្ភារៈជាងអរគុណ។